ាសាស្ត្រជាតិកម្ពុជាគាំទ្រការបង្កើតច្បាប់ស្តីពីសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលនិងច្បាប់ស្តីពីសហជីពដើម្បីការពារត្រួតត្រងជាតិសេរីជាតិនិងផលប្រយោជន៍របស់សមាគមអង្គការមិនមែនរដ្ឋាភិបាលនិងសហជីពទាំងអស់និងផលប្រយោជន៍សាធារណៈរំចាំពីនេះហើយកិច្ចដំណើរការរបស់អង្គការទាំងនេះក៏ប្រតិប្រកបដោយប្រសិទ្ធភាពប្រកបគោលការណ៍នីតិរដ្ឋនិងអភិបាលកិច្ចឡើងគណៈកម្មាធិការប្រចាំដាច់ខាតចំពោះរាល់ទង្វើជ្រៀតជ្រែកពីមជ្ឈដ្ឋានបរទេសចូលក្នុងដំណើរការនេះដែលជាការលើកពីមើលឯករាជ្យនិងអធិបតេយ្យភាពរបស់កម្ពុជាហើយអភិវឌ្ឍន៍អរិយការគ្រប់ចំពោះប្រជាជាតិកម្ពុជាដែលជារដ្ឋអធិបតេយ្យនិងជាសមាជិកមួយនៃអង្គការកាកបាទI'm going to go to the hospital.